នៅមនឹកសម័នថាអ្នកនាងឈុនចាន់ធេរីធ្លាប់បាក់ទឹកចិត្តយ៉ាងខ្លាំងអំឡងពេលធ្វើជាប្រធានសមាគមសិល្បៈកអខ្មែរបងប្អូនជាទីគោរពរាប់អានប្រព័ន្ធជាមួយនឹងករណីការគ្រប់គ្រងធ្វើជាប្រធានសមាគមសិល្បៈកអខ្មែរមានន័យថាគ្រប់គ្រងទៅលើសិល្បៈរាប់មើលអ្នកក្នុងការទទួលខុសត្រូវខ្ពួរនៅក្នុងការជួយអ្នកសិល្បៈដែលមានបញ្ហាទាំងសិល្បៈមានចំនួន ទាំងអ្នកសិល្បៈអត់ការងារធ្វើទាំងអ្នកសិល្បៈមានបញ្ហាជាមួយនឹងគ្នានឹងក៏ដូចជាទាំងនៅក្នុងសង្គមសិល្បៈនិងក្រៅសិល្បៈទាំងសិល្បៈអ្នកមានជីវភាពខ្សត់ខ្សោយនឹងក៏ដូចជាអ្នកសិល្បៈផ្សេងៗទៀតប៉ុន្តែទន្ទឹមនឹងគ្នានេះផងដែរគេងារមកមើលនៅក្នុងការដឹកនាំរបស់អ្នកនាងចនច័ន្ទលក្ខណាមានការរីកលွန်းក្នុងការមិនពេញចិត្តអំពីសំណាក់អ្នកសិល្បៈមួយចំនួនឬក៏អ្នកប្រាស្រ័យប្រណ្ដងសង្គមមួយចំនួន ដោយយល់ឃើញថាអ្នកនាងគឺដឹកនាំមិនបានល្អរហូតដល់មានការចោទប្រកាន់ថាអ្នកនាងដឹកលក្ខណៈបពួននិយមតាមទៀតផងទន្ទឹមនឹងគ្នានេះអ្នកប្រប្របបណ្ដាញសង្គមខ្លាំងនឹងអ្នកសិល្បៈខ្លាំងគឺបានស្នើឲ្យអ្នកនាងគួកែប្រែអ្វីដែលជាការខ្វះខាតជាពិសេសការប្រម៉ូទនិងការដែលតែងតែ ឃ pues... bom... whales... every... hmm... nahin... ើញសកម្មភាពពេលដែលមានការងារសំខាន់ៗម្ដងៗឃើញអ្នកនាងគឺត任តឲ្យអ្នកសិល្បៈល្បីៗចំណែកអ្នកសិល្បៈមិនសូវល្បីឬក៏មិនល្បីសោះមិនដែលឃើញអញ្ជើញចូលរួមនៅក្នុងកម្មវិធីធំៗថ្នាក់ជាតិឬក៏ថ្នាក់ផ្សេងៗផងដែរសកម្មភាពបែបនេះគេបានរីករាយគុណជាចិត្តជាបន្តបន្ទាប់ប៉ុន្តែយ៉ាងណាមិនគេស្រាប់តែឃើញអតីតប្រធានសមាគមចាស់ ក៏បានពលពាកទាំងនេះនិងនិយាយអំពីបញ្ហានៃករណីគាត់ធ្លាប់ជួបបញ្ហានិងបាក់ទឹកចិត្តនៅពេលដែលគ្រប់គ្រងធ្វើជាប្រធានសមាគមដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត គណៈពេលដែលតំណែងប្រធានសមាគមសិល្បៈកកខ្មែរសម្រាប់អតីតថ្មីកម្ពុជាតែខ្លាយទៅជាប្រធានបដយ៉ាងក្ដៅកគប់សម្រាប់ការវែកញែកនៅលើបណ្ដាញសង្គមនោះអតីតតារាចម្រៀងនិងតារាសម្ដែងអ្នកនាងឈិនចាន់ធារីគឺអ្នកនាងបានចេញមុខទម្លាយរឿងអារម្មណ៍ប៉ែកនិងដែលគាត់នឹងធ្លាប់បានបាក់ទឹកចិត្តយ៉ាងខ្លាំងអំឡុងពេលដែលនាងធ្វើជាប្រធានសមាគមមួយនេះ ការពីរអំឡុងជាង10ឆ្នាំមុនតបិតថាមានកូបបំណងឬក៏វលមកឆោឆួរជាប្រធានសមាគមសិល្បៈកកខ្មែរនៅក្នុងអាណត្តិថ្មីនេះប៉ុន្តែអ្នកនាងឈិនចាន់ធារីអ្នកនាងបានបង្ហាញនៅប័ណ្ណពិសោធន៍មួយចំនួនដែលអ្នកនាងធ្លាប់ឆ្លងកាត់នៅក្នុងអំឡុងពេលអ្នកនាងកាន់កាត់តំណែងជាប្រធានសមាគមសិល្បៈកកខ្មែរតាមរយៈសំណេរដូវ៉េអនឡាញ របបអ្នកនាងបានសរសេរបង្ខំនៅលើបណ្ណាញសង្គមរបបអ្នកនាងឈិនចាន់ធេរីអ្នកនាងបានលើកឡើងថាមិនចង់ចូលឈ្មោះជាប្រធានសមាគមសិល្បៈពីព្រោះថាមិនចង់រွယ်ទៅរកអតិតកាលដែលធ្លាប់ជួចចាប់ត្រូវបានគេបំបាក់ព ਿਆ ព័ន្ធជាមួយនឹងរឿងនេះអ្នកនាងបានបញ្ជាក់ទៀតថា ស្គាល់គ្រប់រੂចជាតិទាំងការលះបង់ពេលនឹងខវិការពេលវេលាទាំងបាក់ទឹកចិត្តនឹងខំហើយខំទៀតតែម្នាក់ឯងនៅតែមិនឈ្នះមៀពីព្រោះថាស្លូតពេកស្ងប់ស្ងាត់ពេកមិនចេះនិយាយស្ដីចចារណដូចគេនឹងមិនចេះលោជាញមិនចេះអួតអំនួតនឹងមិន ខោលូតដូចគេនឹងមិនជាជេរដូចគេມັນកាច់តែមាត់ចតជាលាស់នឹងការងារនៅតុបมันជាប់នឹងมันដូចពេលឥឡូវសបូរស្របាយនៅធនធានមនុស្សជាច្រើននាងខ្ញុំបានបន្តទៀតថាពីព្រោះតែកាលនោះគឺខ្ញុំនៅវ័យក្មេងជាងនេះគ្មានវត្តពិសោធន៍នៅក្នុងការដឹកនាំមនុស្សខ្ញុំហ្នឹងចាំបានអំឡុងពេលជាង10ឆ្នាំមុនខ្ញុំត្រូវបានបងប្អូនសិល្បៈជាងចាស់ និងជំនន់ថ្មីគឺអំពូមៀមិញអ្នកសិល្បៈមិត្តសិល្បៈនឹងក៏ដូចជាបងប្អូនមិត្តសិល្បៈគ្រប់តម្រងបោះឆ្នោតឲ្យជាប់ជាប្រធានបច្ចាមមោទនភាពនិងសบายចិត្តជិះប៉ុនពេកអិតឧបមាក្រៃលែងតែឲ្យតែគួរឲ្យសោកស្ដាយកានូកណ្ដាសង្គមនឹងគឺមិនស្ូវជាទលំទលៀងជឿនលឿននឹងក៏ដូចជាខ្ញុំខ្សោយការតំណាក់តំណងនិងរោគថាវិការជំនួយពីលោកនេះលោកនោះឲ្យអ្នកនាង ក៏បានបញ្ជាក់ថាអ្នកធំអ្នកតូចនឹងគឺអ្នកមានលុយដូចជាពេលបច្ចុប្បន្ននេះអ្នកនាងឈិនចាន់ធេរីអ្នកនាងបានបន្ថែមទៀតថាគឺមនុស្សមិនសូវចេះមាត់ចេះកនិយាយស្ដីมันចេះអ្វអ ឲ្យទៅសំជួយជំនួយរដ្ឋតែអត់ទៀតហើយខ្ញុំបាក់ទឹកចិត្តជាខ្លាំងរួចហើយក៏ខ្វះនៅធនធានសេដ្ឋកិច្ចខ្ញុំនិងក៏មានតែចំណេះដឹងມັນគ្រប់គ្រាន់តែខ្វះខាតថាវិការនឹងពេលវេលាពីព្រោះថាត្រូវការរៀនផងនឹងធ្វើការងារផងនៅក្រៅប្រទេសនឹងជួយដល់សង្គមផងថតផងស្ងតែគ្មានពេលសម្រាកនឹងមើលថែឪពុកផងនឹងដូច្នេះហើយខ្ញុំត្រូវបន្តខំ ចិត្តប្រកលកិច្ចការងារជាប្រធានសមាគមសិល្បៈកកខ្មែរជូនទៅកាន់លោកពូអៀងស៊ីធុលដែលខ្ញុំនឹងគោរពស្រឡាញ់គាត់ណាស់គឺថាប៉ប៉ាហើយបើតាមនយោបាយអ្នកនាងឈិនធារីខ្ញុំឈប់ដោយសារតែខ្ញុំស្ដាយព្រោះថាយើងត្រូវមើលអំពីសមត្ថភាពរបស់យើងដែរប៉ុន្តែបើទៅបែបជាយ៉ាងណាខ្ញុំនៅតែគ្រប់គ្រងអ្នកដែរឈរឈ្មោះ តែគាត់នឹងមានសមត្ថភាពនឹងក៏ដូចជាលັດតិភាពហើយមិនត្រឹមតែបំណមមានទាំងចំណេះដឹងនឹងធនធានហេរានវត្ថុរួមទាំងពេលវេលានឹងក៏ដូចជាហាមបពួកនិយមនឹងនិយាយនេះគឺតាបងប្អូនគួរយល់យ៉ាងណាខ្លះនឹងចងចាំថាអ្នកណាគេជាប្រធានសមាគមសិល្បៈកោក្រម៉ែដំបងមុនគេបងអោដោយការនោះគឺផ្ដួយផ្ដាមឡើងពីឯកឥដាមបងជុំកុសលនឹងបងប្រ ស ாய் សុភិមនៅពេលនោះផងដែរគឺมันដូចមុនតែនៅតែរីរ៉ែកពីព្រោះថាធ្លាប់បាក់ទឹកចិត្តក្នុងសកចិត្តជួយសង្គមបន្តទៀតតាមលັດធិបដែលខ្លួនមានអ្វីដែលពិបាកជាងគេនោះគឺការគ្រប់គ្រងមនុស្សมันអាចផ្គាប់ចិត្តទាំងអស់គ្នាគ្រប់គ្នាបានទេមនុស្ស១0ខួរក្បាល១0នឹងចិត្តគំនិតខុសគ្នាផ្សេងគ្នាយល់ល្អគឺអែបអប់និងមិនត្រឹមតែបំណង ចម្ពោះអ្នកយល់អអេបគៀនសំរស់ដោយស្ងប់ស្ងាត់ពាក់ព័ន្ធជាមួយនឹងរឿងនេះដូចណោះព័ត៌មាននេះមានប្រណាំងដើម្បីទៅទស្សនានូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like